សូមអបអរសាទរលោកចំទៀវអ្នកអង្គាម៉ៅចំណានជាប់ជាប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6ដោយអ្វីដែលបងប្អូនមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបានដាក់ក្តីរំពឹងមែនលោកចំទៀវអ្នកអង្គាម៉ៅចំណានភរិយារបស់អ្នកអង្គាគិតមេងបានឈ្នះការបោះឆ្នោតយ៉ាងលើសលប់ពីការបោះឆ្នោតជ្រើសរើសប្រធានសមាគមសិល្បករខ្មែរអាណត្តិថ្មីព្រឹកមិញនេះលទ្ធផលនៃការបោះឆ្នោតជ្រើសរើសប្រធានសមាគមសិល្បករខ្មែរនាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024នេះបានចេញជាលទ្ធផលហើយដោយលោកចំទៀវអ្នកអង្គាម៉ៅចំណានភរិយាអ្នកអង្គាគិតមេងទទួលបានការគាំទ្រដោយសម្លេង527សម្លេងក្នុងចំណោមអ្នកចូលរួមបោះឆ្នោត600អ្នកដែលជាតំណាងសិល្បករគ្រប់ទម្រង់ការឈ្នះដោយសម្លេងលើសលប់បែបនេះត្រូវគេរំពឹងទុកតាំងពីមុនការបោះឆ្នោតមកម្លេះតើលោកចំទៀវអ្នកអង្គាម៉ៅចំណានអាចនឹងដឹកនាំសិល្បករខ្មែរឲ្យមានការរីកចម្រើនខ្លាំងកម្រិតណាមានតែរងចាំមើលទាំងអស់គ្នាលទ្ធផលទទួលបានជោគជ័យក្នុងការជាប់ជាប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6នេះត្រូវបានមហាជនអ្នកប្រាស្រ័យបណ្ដាញសង្គមជាពិសេសអ្នកសិល្បៈបានអបអរសាទរយ៉ាងប្រោងព្រាតដែលមានដូចជាលោកហេងឡុងបានបង្ហោះសារអបអរសាទរលោកចំទៀវអ្នកអង្គាម៉ៅចំណានត្រូវបានបោះឆ្នោតគាំទ្រយ៉ាងច្រើនលើសលប់ជាប់ជាប្រធានសិល្បករខ្មែរអាណត្តិទី6លោកអឹមជីវ៉ានិងលោកអៀមវណ្ណីក៏បានអបអរសាទរលោកចំទៀវម៉ៅចំណានដូចគ្នាផងដែរនិងនៅមានសារអបអរសាទរជាច្រើនទៀតសូមបញ្ជាក់ដែរថាការរៀបចំការបោះឆ្នោតជ្រើសរើសប្រធានសិល្បករខ្មែរអាណត្តិថ្មីនាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024នេះគណៈកម្មាធិការរៀបចំការបោះឆ្នោតបានសម្រេចជ្រើសរើសបេក្ខភាពផ្លូវការចំនួន3រូបប៉ុណ្ណោះដែលទទួលបានសិទ្ធិពេញលេញក្នុងការចូលឈ្មោះដើម្បីបោះឆ្នោតជ្រើសរើសជាប្រធានសមាគមសិល្បករខ្មែរអាណត្តិថ្មីបេក្ខភាព3រូបនោះរួមមានអតីតតារាសម្ដែងលោកចំទៀវអ្នកអង្គញាម៉ៅចំណានភរិយារបស់អ្នកអង្គញាគិតមេងទី2លោកគួចខេវិននិងទី3លោកផាត់តារារតតាមបេក្ខភាពទាំង3រូបខាងលើនេះត្រូវបានអង្គបោះឆ្នោតដែលជាអ្នកសិល្បៈជាច្រើនរូបបោះឆ្នោតជ្រើសរើសជាប្រធានសមាគមសម្រាប់អាណត្តិថ្មីនៅរាជបណ្ឌិតសភាកម្ពុជាតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីដែលគណៈកម្មាធិការរៀបចំការបោះឆ្នោតសម្រាប់ជ្រើសរើសបេក្ខជនទាំង3រូបនេះក្រោយពីបានបំពេញគ្រប់លក្ខខណ្ឌត្រឹមត្រូវអស់ហើយគួររំលឹកដែរថាបើយោងតាមលក្ខន្តិកៈរបស់សមាគមសិល្បករខ្មែរដែលទទួលស្គាល់ដោយក្រសួងមហាផ្ទៃការបោះឆ្នោតជ្រើសរើសប្រធានសមាគមមានអាណត្តិ5ឆ្នាំម្ដងក្រោយខកខានបោះឆ្នោតជ្រើសរើសប្រធានថ្មីកាលពីអាណត្តិមុនដោយសារតែបញ្ហាវិបត្តិនៃជំងឺ COVID-19 នៅឆ្នាំ2024នេះសមាគមសិល្បករខ្មែរដែលមានលោកស្រីចនច័ន្ទលក្ខណាជាប្រធានបច្ចុប្បន្នក៏បានប្រកាសរៀបចំការបោះឆ្នោតជ្រើសរើសប្រធានថ្មីដែលនឹងធ្វើឡើងនាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024នេះនៅរាជបណ្ឌិតសភាកម្ពុជាតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីស្របតាមលក្ខន្តិកៈដែលសមាគមនឹងមានការទទួលស្គាល់ដោយក្រសួងមហាផ្ទៃគួរឲ្យគាត់សម្គាល់ដែរថាសមាគមសិល្បករខ្មែរត្រូវបានបង្កើតឡើងជាដំបូងក្នុងឆ្នាំ2006ដោយមានការផ្ដួចផ្ដើមគំនិតរបស់អ្នកស្នេហាវិស័យសិល្បៈមួយចំនួនក្នុងគោលបំណងអភិរក្សអភិវឌ្ឍលើកស្ទួយវិស័យសិល្បៈជាតិនិងជួយដោះស្រាយរាល់បញ្ហាផ្សេងផ្សេងរបស់អ្នកសិល្បៈជាពិសេសជួយដល់អ្នកសិល្បៈចាស់ជរាពិការភាពបាត់បង់សមត្ថភាពនិងបាត់បង់អាយុជីវិតនិងរួមចំណែកជួយដល់សង្គមជាតិជាដើមមួយរយៈពេលកន្លងមកនេះសមាគមសិល្បករខ្មែរក៏បាន
ដើរតួនាទីយ៉ាងសំខាន់មួយជាសេនាធិការឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងការចូលរួមបង្កើតសកម្មភាពសិល្បៈនានាដើម្បីការលើកស្ទួយនៅវប្បធម៌ជាតិក៏ដូចជាការជួយសម្រួលនៅកិច្ចការលំបាកផ្សេងៗមួយចំនួនរបស់អ្នកសិល្បៈដែលជាសិល្បករសិល្បករនីបានជួបនៅបញ្ហាដូចអ្វីដែលជាគោលការណ៍របស់សមាគមបានដាក់ទិសដៅកំណត់